សូមជម្រាបសួរពុកម៉ែបងប្អូនជាទីមេត្រីថ្ងៃនេះខ្ញុំមានមុខម្ហូបសឡយគេណាឆាតឹងហ៊ុនមានអត់ខ្លាយអងនេះបងប្អូនឆាតឹងហ៊ុននេះតឹងហ៊ុននេះតឹងហ៊ុនបងប្អូនអត់ដាក់កាហ្វេឲ្យថាវ៉ាមានតែខ្លងមិនព្រោះនឹងយីចឹងទឹមមានសាច់ខ្លាំងទឹកជប់បងប្អូនពួតចាក់ពោះប៉ោយ៉ាងឆាតឹងហ៊ុននេះមួយដែរតែមានឡើងវាអត់មានហ្នឹងតែឃើញតែឆៃអស់មែនអាអត់ណាស់ទេអេចាំបីសំដល់ខៃយីអំជៀនឲ្យបងតិចអឺតាក់ខៃតាមជៀនអញ្ចឹងយើងឆាតាំងហ៊ុនយើងដាក់អឺលើបដោកទឹមឲ្យបងប្អូនបដោកទឹមយើងបន្តមកយើងដាក់សាច់បងប្អូនដាក់សាច Thank you.
ឡើយដាក់ទាំងហ្នឹងបងប្អូនទាំងហ្នឹងបងប្អូនទៅវត្តអត់ទៅវត្តទៅវត្តនឹងធ្វើមហូបទៅវត្តឆាទាំងហ្នឹងទៅវត្តឆាទាំងហ្នឹងជីកដោcon. Nó dây hai. Song Klein nó cũng chụp bộ bóng on lại bàn cho rùm kết tổ nạc xài video của bạn. Một hộp mai, trong khai của mai. Nếp chạc mai. សូមថ្លែងអំណរគុណដល់ជាជ្រៅបំផុតចំពោះការតាមដាននេះសូមជួយពរបងប្អូនជួបតែប្រទះសេចក្តីសុខដូចចម្រើនសូមអរគុណអរប្រគុណ